ហូបហ្នឹងអឺកណាបានដល់ច្រើនប៉ុនដូចជាទៅតាមទៅពាំងជាំអីគេប៉ុនឆាកទៀតប៉ុនឆាកហ្នឹងច្រើនតែឲ្យប្រគុណម្ចាស់ហ្នឹងឆាកទាញកណាត់អីគុណម្ចាស់ថាអញ្ចឹងព្រះអង្គមិនត្រូវទោសទេបើឲ្យលោកទាញកណាត់ពីបាសិកាអញ្ចឹងហើយខ្លះថាអត់អីទេឆាកនេះគឺឆាកឲ្យម៉ែអោអញ្ចឹងទៅហើយមួយទៀតសំណួរមួយទៀតខ្លីទៀតសួរអំពីសពដែលត្រូវស្លាប់ប៉ុន្តែថាថ្ងៃសិលហ្នឹងលោកអាចារ្យកុំដាក់ដាក់បានទេព្រោះថ្ងៃហ្នឹងចង្រៃអញ្ចឹងសូមព្រះគុណម្ចាស់បកស្រាយឲ្យទៀនផងទៀតណែបនឆាហ្នឹងក៏ធ្លាប់និយាយច្រើនម្ដងហើយចាក់ផ្សាយតាមពុទ្ធវិទ្យុហ្នឹងក៏ញឹកញាប់ណាប៉ុ 98.5 ហ្នឹងក៏ផ្សាយប៉ុ 100.5 ហ្នឹងក៏បានផ្សាយរួចហើយឆាឆានេះវាមិនមែនជាភាសាខ្មែរយើងទេគឺជាភាសាថៃឆាឆាហ្នឹងប្រែទៅទាញហ្នឹងឯងឆាកបាំងសកលហើយបាំងសកលគឺជាភាសាបាលីប្រែថាមន្ទិលឬក៏ធូលីអាចដីដែលមិនស្អាតសម្ពុតហ្នឹងគឺវាមិនស្អាតបលាដោយមន្ទិលសៅម៉កហ្នឹងទៅហៅថាបាំងសកលចុះបើកណាត់ថ្មីចេះឲ្យហៅថាបាំងសកលត្រូវណាណាហើយវាចង់ដាក់អញ្ចឹងទៅជាលក់ក្នុងប្រគន់នេះបន្តិចមកឲ្យមកដាក់លើខ្លួនណាឲ្យវាសមថាបាំងសកលមែនបាំងសកលកូលៈហ្នឹងបដិកូលគឺមិនស្អាតណាវាមិនស្អាតហើយតាមប្រវត្តិវិន័យមកគឺនិស្ស័យ4របស់ឧបជាដែលប្រាប់ដល់នៅវគ្គវិខបុស្សថ្មីហ្នឹងគឺមានការនៅអាស្រ័យក្នុងព្រៃមានប្រើប្រាស់សម្ពុតបាំងសកលហើយបាំងសកលហ្នឹងមិនមែនទៅយកអាណាថ្មីថ្មោងដែលគេនៅប្រើប្រាស់អីចឹងទេគឺគេកវត្តចោលមែនមែនទៅនៅក្នុងកំណត់សម្រាមទៅគេដាច់អាល័យទៅហើយម្យ៉ាងទៀតសម័យនោះគេរុំសាកសពយកទៅបោះចោលអត់មានមឈូសមានអីទេណារុំយកទៅបោះចោលពេលរុំទៅមុនដំបូងអាកណាត់ហ្នឹងវានៅថ្មីថ្មីពីខកទៅទាញមកអាសាកសពនៅថ្មីហ្នឹងពួកយៈពួកអមនុស្សវាអាចចូលបានមានពីខកអង្គនោះលោកទៅបាំងសកលស្រាប់តែពួកពពួកអមនុស្សហ្នឹងវាចូលក្នុងរូបហ្នឹងណាចូលទៅវានិយាយថាលោកម្ចាស់កំយោបស់កណាខ្មោចងប់ហ្នឹងប៉ិនពួកអមនុស្សវាចូលហើយលោកដឹងថាមិនមែនមនុស្សរស់ទេអានេះហ៎គឺខ្មោចវាចូលណាអញ្ចឹងលោកទៅទាញដល់ផុតផុតទៅលោកដើរមកអាសាកសពហ្នឹងរត់ដេញលោកទៅមកលោកក៏រត់ប្រយមកដែរតបាញ់ជើងតែមែនទេរត់មកចូលក្នុងវត្តពួកអរាគទេវតាអ្នកថារសាហ្នឹងមិនអោយពួកអាមនុស្សអីហ្នឹងចូលសាកសពហ្នឹងក៏ដួលនៅកន្លែងហ្នឹងព្រះអង្គបង្កើតបញ្ញត្តិនៅសិក្ខាបទមួយថ្មីថាភិក្ខុឆាកសម្ពុតបាំងសកលពីសាកសពដែលមិនតន់បែកត្រូវអាបត្តិទុគតណាអញ្ចឹងដល់តែសាកសពហ្នឹងធ្លាយបែកពោះផុលមកណែចេញទៅកៅវែកមកហើយវាហៀខ្ទុះហៀអីបលាក់សពួតហ្នឹងទៅវាបែកអញ្ចឹងពួកអាមនុស្សចូលលែងបានហើយណែហើយបើថាមិនតាន់បែកទេ
អរឹងគឺទៀងយកត្រូវតោះហើយព្រះអង្គបញ្ញត្តិអញ្ចឹងហើយចុះយើងមានបៃកន្លែងណាទៅចង់ឆាក់ចាក់ពោះមកកបិតទៅឲ្យលោកឆាក់ទៅមកជាថាទេណាកុំចាក់ឈឺណាហើយហ្នឹងវាជាជំងឺភ្នាក់ជំនឿភ្នាក់ផ្អើលហើយយើងចង់ឲ្យលោកឆាក់ហ្នឹងវាជ្រះចង្រៃហើយយើងគិតថាម៉េចចង្រៃវានៅឯណាចង្រៃគឺចិត្តបាបហើយឆាក់មកដោយស្អីដោយតែកណាត់ទៅកណាត់ជារូបធម៌ចង្រៃគឺនៅក្នុងចិត្តបាបឯណោះអាហ្នឹងបាននិយាយសទ្ធាពីខាងដើមហ្នឹងហ្នឹងតែបើយើងធ្វើចេះទៅវិញទៅដាក់សម្ពុតឲ្យល្អទៅប្រកេនចំពោះព្រះសង្ឃទៅទៅបែបបានប៉ុនប៉ណ្ណាព្រះសម្មាសម្ពុទ្ធសរសើរព្រះសារីបុត្រសប្រកេនសម្ពុតតែមកផ្ទាំងមកចាមដល់ព្រះសង្ឃអាចឧទ្ទិសប៉ុនហ្នឹងចំពោះប្រែតប្រើម្ណោះហើយយើងចង់អស់ចង្រៃខ្លាំងជាងចង់បានបុត្រអ្នកបានជាឲ្យលោកឆាហ្នឹងមិនចង់បានបុណ្យមែនទេគុណម្ចាស់ឆាទៅទាញចង្រៃកណ្ដាលអស់ទេវាចង់បានអញ្ចឹងបាច់និយាយដល់តោងលោកទេគ្រាន់តែជំនឿរបស់យើងហ្នឹងវាខុសបាត់ទៅហើយណាហើយសួរថាចូលចិត្តធ្វើហ្នឹងធ្វើអីធ្វើម្ដោះគ្រោះណានិយាយវាគ្រោះហ្នឹងវានៅក្នុងចិត្តបាបហ្នឹងអីលោកដូចជាអាត្មាអីអញ្ចឹងខ្លួនឯងឈឺតែរហូតអញ្ចឹងវាទៅទាញស្អីមកហើយបើសិនជាទាញដល់រោគវិញ្ញាណញោមចង្រៃវិញ្ញាណញោមមកងប់លោកអស់ហើយយើងគិតពិចារណាបន្តិចទៅមើលបើសិនជាឆាកមកវាដល់គ្រោះដល់ចង្រៃមកងប់ហើយអ្នកទាញហ្នឹងឆាកនិចបន្តិចអ្នកតិចអ្នកគ្មានអាយុវែងទេលោកឯងងប់មុនគេមុនឯងអស់បញ្ញាហ្នឹងគឺត្រូវតែច្បាស់លាស់អញ្ចឹងរឿងជឿសាសនានេះមិនមែនចិត្តតែប្រទេសតែប្រាស់ទេมันបានសិក្សាទៅប៉ុណ្ណោះបានចិត្តថារឿងអបិយជំនឿអ្នកជឿតែប៉ុណ្ណោះតែជឿទៅរឿងអបិយជំនឿតែពុទ្ធសាសនាមិនមែនជារឿងអបិយជំនឿទេគឺសិក្សាទៅលើអវ័យដែលមានពិតចិត្តគឺចិត្តមានចិត្តអាក្រក់មានបញ្ញត្តិជាបាបណាជាចិត្តអាក្រក់ជាបាបបាបហ្នឹងភាសាបាលីប្រែថាអាក្រក់បើចិត្តខឹងក្រោធហ្នឹងវាជាបាបហើយវាជាអាក្រក់ចិត្តល្អមានមេត្តាគឺចិត្តល្អចិត្តបន់មាននៅក្នុងខ្លួនហ្នឹងមានជារឿងអីដែលអាចកំបាំងហ្នឹងហើយស្អីស្អីទៀតក៏ច្រើនហើយរឿងហ្នឹងធ្លាប់និយាយហើយមិនថាទៅទៀតទេណាហើយតែឆាដងម្ដងអីវ៉ាន់មកតែនោះអាហ្នឹងរឿងលោកអាចារ្យគាត់បង្កើតដើម្បីឆ្លៃឈ្នួលគាត់ច្រើនអញ្ចឹងទៅក្រុមហ៊ុនជាមួយលោកទៅណាហ្នឹងហើយដាក់បត្រៃទៅស្អីទៅរាជវត្តទៅមានពពោះភ្នំខ្សាច់ទៅហីមានអាពាពពោះភ្នំខ្សាច់ហើយកោតដល់ខ្សាច់ពេញកាលទៅបួសណារឿងខ្សាច់ហ្នឹងគឺធ្វើត្រឹមតែពូនឡើងទៅអធិដ្ឋានជាវាលកៈចេតីទៅយើងមិនបានទៅដល់ឋានតាវតឹងដែលមានវាលចូលាមនីចេតីគឺយើងក្រន់តែតាំងចិត្តធ្វើជាភ្នំខ្សាច់ទៅយើងផ្សាយបង្គំនឹកដល់កន្លែងនោះអាហ្នឹងប៉ុណ្្នឹងឯងឲ្យទៅទៅយើងណ៎ណាមករອບក្របខ្សាច់អស់បានយកអញទៅបានហើយយើងគិតមើលតើណាមានបុណ្យបារមីបែរព្រះសម្មាសម្ពុទ្ធហើយព្រះអង្គមានកិច្ចពិបាកកម្មរួចឯណាហើយណាតែខ្លាំងបែរព្រះមោគលានប្រមោគលានអាចដើម្បីយកជើងមេជើងឆ្វេងណាយកទៅឆ្កឹះប្រាសាទរបស់ព្រះអិនវិជ្ជយន្តប្រាសាទរាប់រយជាន់ត្រឆ្កឹះមេជើងមួយញ័រទេវតាភ័យមកឋានខ្លាំងម្លឹងហើយទេមោគលានត្រូវស្នាប់ដោយចោរកាប់សម្លាប់រឿងហ្នឹងវាមិនមែនរឿងចោរឯងហ្នឹងទេរឿងបាបប្រកាន់ធ្លាប់សម្លាប់ម៉ែមកកិច្ចតណាបានព្រះអង្គសម្ដែងថាណដ្ឋកម្មំសម្បានពលិងកម្លាំងអវ័យស្មើនឹងកម្លាំងកម្មមិនមានសូម្បីកម្លាំងរបស់ព្រះសម្មាសម្ពុទ្ធនោះដែលអាចច្រានភ្នំរលាយបាន
នៅនឹងកម្លាំងធម្មតាណាកម្លាំងព្រះសម្មាសម្ពុទ្ធស្មើនឹងតម្រៃដែលខ្លាំងខ្លាំងឧទាហរណ៍ថាតម្រៃក្នុងបវងនឹងមានមួយខ្លាំងជាងគេរាប់យកអាខ្លាំងនឹងរាប់ប៉ុនតម្រៃគឺកម្លាំងព្រះអង្គខ្លាំងជាងតម្រៃ1000ទៅទៀតនឹងកម្លាំងធម្មតាដែលមិនតាន់ប្រើរត់ទេនោះជាវាយោធាតសំសំនៅដោយបុណ្យកុសលនឹងខ្លាំងប៉ុណ្ណឹងឯងព្រះអង្គមានការពៀមិនឲ្យឈឺមិនឲ្យអាពៀនបានទេណាហើយគ្រប់វធទាំងអស់អត់មានសម្ដែងដើម្បីឲ្យយើងភ្ញាក់ផ្អើលទៅរកស្អីមកការពៀដោយវិធីដោយមង្គលយ៉ាងណាទេគឺកំពុងលៀងបាបគឺកុសលលះបង់នូវសេចក្តីអាក្រក់ដែលជាឧបទ្រពបានគឺដោយការសាងល្អព្រះទេហថាជេជាពាក្យអពមង្គលជេគេគឺខឹងហ្នឹងអីព្រោះបដូរចំនួនពាក្យជេយើងត្រូវពាក្យនិយាយពាក្យល្អទៅមានចាំបាច់ទៅងល់គេកុំឲ្យខឹងអីគឺគ្រាន់តែកុំជេទៅគេលែងខឹងបាត់ហើយណែឥឡូវម្ដោះគ្រូឲ្យចេញទៅវិញជេគេមកគេធ្វើមុខម៉េចចេញទៅវិញកាប់គេមកគេដាក់មកវិញឥឡូវហ្នឹងវាគ្រោះហ្នឹងមកអានឹងវាច្បាស់លាស់អញ្ចឹងហើយហើយនិយាយអញ្ចឹងមិនជឿទេណាលោកហ្នឹងបើចេតថាទេបើថាលោកឲ្យចេតថាគិតមើលផងទៅ